នឹកពេលទៀភ្លើយឬគ្នាចោចាច់នឹកមូទឹកប្រាច់អូនអើយពេលឡើងពីស្ទូងនេះគឺជារឿងរ៉ាវនៃការបែងចែកប្រជាជនអ្នកគឺសុភីអ្នកមានអាយុ52ឆ្នាំអ្នកគ្រាន់តែចង់ដឹងកាសប៉ុន្តែប៉ុណ្ណោះអ្នកគឺធីតាអ្នកមានអាយុ52ឆ្នាំអ្នកមិនចង់ដឹងមិនចង់លឺអ្វីទាំងអស់ចំណែកអ្នកជាអក្រក់អ្នកមានអាយុ58ឆ្នាំអ្នកព្យាយាមលាក់បាំងការពិតឯងមានទួលនទីជាអ្វីកាលជំនាន់ពលពតខ្ញុំជាប្រធានយុវជនខ្ញុំអប់រំយុវជនឲ្យចេះស្រឡាញ់ប្រទេសជាតិឯងមានចេះមិនជឿចាប់លឺដែរអត់មានពួកយើងមិនធ្វើមិនបានទេសូម្បីតែពុកម៉ែរបស់ខ្ញុំក៏ត្រូវគេយកទៅសម្រាប់ដែរតើយើងអាចធ្វើអីបានទៅឯងជឿមិនសំខាន់ដែរអត់អត់ទេអត់ទេខ្ញុំនិយាយពិតមែនណាបញ្ហាថ្នាក់លើមិនមែនថ្នាក់មកលើខ្ញុំម្នាក់ឯងដល់តនោះទេខ្ញុំធ្វើការនៅថ្នាក់ក្រោមខ្ញុំអត់ចេះអសអញ្ចឹងហើយខ្ញុំថិតក្រោមក្រាងគ្រប់គ្រងរបស់គេខ្ញុំធ្វើតាមតែបញ្ជាគេតែប៉ុណ្ណោះឯងមិនដឹងពីការសម្លាប់អង្គាលដែរអត់រឿងសម្លាប់នៅភូមិផ្សេងតាកុហករឿងសម្លាប់ហ្នឹងនៅភូមិផ្សេងតើឯងកុហកឯងមិនអាចប្រកែកថាមិនដឹងពីរឿងកັບសម្លាប់ហ្នឹងទេអ្នកណាអ្នកណាក៏គេដឹងពីរឿងសម្លាប់មនុស្សហ្នឹងដែរចឹងអេសដំរីស្លាប់យកចឹងអេតបាំងវាមិនចិត្តនោះទេបាទហើយឈប់និយាយជាមួយគាត់ទៅខ្ញុំមិនចង់និយាយជាមួយមនុស្សភេទហ្នឹងទេកាលហ្នឹងអ្នកណាអ្នកណាក៏គេខ្លាចឯងដែរគេថាបើឯងសម្លឹងអ្នកណាម្នាក់តែមួយភ្លែតស្អែកឡើងអ្នកនោះបាត់ខ្លួនមិនខានទេអត់មានផតតាំងបជាជនក៏ចិត្តតែថាអញ្ចឹងហើយខ្ញុំចង់ឯងនិយាយការប៉ាត់ការពុតឯងដឹងពីរឿងកាប់សម្លាប់ហ្នឹងហើយឯងក៏ពាក់ព័ន្ធនៅក្នុងរឿងហ្នឹងដែរកុំប្រកែកឲ្យសោះរឿងនេះកើតឡើងគ្រប់ទីកន្លែងម្នាក់ម្នាក់ឋិតនៅក្នុងស្ថានភាពដូចគ្នាខ្ញុំធ្វើតាមមេដឹកនាំកពុះខ្ញុំអត់ហ៊ានប្រកែកទេព្រោះខ្ញុំមិនខ្លាចស្លាប់អូឯងចេះខ្លាចស្លាប់ដែរហើយចុះមានឯងខ្លាចមានគិតថាយើងនឹងខ្លាចស្លាប់ដែរទេតើទៅធ្វើអីកើតទៅបើប្រទេសធ្លាក់ចុះក្នុងរបបហ្នឹងទៅហើយហ្នឹងវិបដិសេរីគ្មានជេរស្ដីឯងពីរឿងកាប់សម្លាប់មនុស្សរាប់ម៉ឺននាក់ហ្នឹងទេអត់ទេរឿងនេះអត់មានពាក់ព័ន្ធដល់សតិសម្បញ្ញៈរបស់ខ្ញុំទេពួកយើងបានអង្ការចងជាប់ទៅហើយមិនថាជាអង្គើបល័យពុជសាសអីនោះទេតើអ្នកណាទៅដឹងទៅដោយសារតែឯងប្រជាជនត្រូវគេសម្លាប់ណាអក្រក់បានហើយបានហើយឈប់ឈ្លោះប្រកែកគ្នាទៅទៅបើយើងនៅតែឈ្លោះប្រកែកគ្នាខ្លាំងពេកអញ្ចឹងនោះឈាមហឹង្សាសម្លាប់មនុស្សពុជមុនវានឹងវិលត្រឡប់មកក្មេងចំនួនក្រោយម្ដងទៀតសូមឈប់និយាយហើយជីកចរដៅឲ្យជ្រៅកប់រឿងអតីតកាលទាំងអស់នឹងចោលទេឈប់បានទេឈាមស្រកច្រើនណាស់ស្ទើរតែខ្លាចទៅជាទន្លេទៅហើយយើងមិនអាចបំភ្លេចឬក៏លើកលែងទោសឲ្យវាបានទេខ្ញុំក៏មិនសប្បាយចិត្តប្រមាណដែរខ្ញុំក៏ជឿចាស់ដែរនៅពេលដែលអង្ការដួលរលំក្រុមប្រជាជនមួយក្រុមនោះគេបានដេញខ្ញុំចូលទៅដល់ក្នុងព្រៃប៉ុន្តែនៅពេលដែលខ្ញុំត្រឡប់មកវិញប្រជាជនមួយក្រុមនោះគេបានគាំទ្រខ្ញុំហើយគេថែមទាំងបានឲ្យបាយខ្ញុំហូបទៀតផងគេអត់បានសម្លាប់ខ្ញុំទេអញ្ចឹងខ្ញុំមានជីវិតរស់មកដល់សពថ្ងៃគឺដោយសារតែខ្ញុំមានបងកសល្អរបស់ខ្ញុំទើបខ្ញុំមានជីវិតរស់មកដល់ពេលនេះឯងយល់ច្រឡំហើយមិនមែនដោយសារអំពើបងកសលទេដែលឯងមានជីវិតរហូតដល់សពថ្ងៃហ្នឹងនោះណោះគឺដោយសារសាច់ញាតិបងប្អូនជនរងគ្រោះដែលដើរតាមធម៌ព្រះពុទ្ធឯណោះទេសំទោសខ្ញុំដល់ម៉ោងទៅហូបបាយហើយខ្ញុំទៅហើយឈប់មានគេចង់និយាយមកឯងនេះគឺលោកព្រៀលគាត់មានអាយុ58ឆ្នាំ
គាត់ស្ទាក់ស្ទើរទាំងយប់ទាំងថ្ងៃគាត់គិតថាត្រូវសងសឹកឬក៏មិនសងសឹកនោះទេសពឪពុកខ្ញុំនៅឯណាឯងបានចាប់ខ្លួនគាត់ឯងសម្លាប់គាត់តើសពឪពុកខ្ញុំនៅឯណាខ្ញុំចង់មិនចោះសពគាត់រឿងសម្លាប់ហ្នឹងនៅភូមិផ្សេងតាឯងកុហកឯងមានផុសតាំងមកពីណាខ្ញុំបានឃើញឯងសំទោសខ្ញុំត្រូវទៅហើយទេឯងត្រូវតែឆ្លើយឯងសម្លាប់ឪពុកខ្ញុំប៉ុន្តែឯងមិនហ៊ានសារភាពនៅពេលដែលគាត់ចេញពីព្រៃមកវិញខ្ញុំគ្រាន់តែសួរគាត់ថាតើឪពុកខ្ញុំនៅឯណាឪពុកខ្ញុំមានរឿងអីកាលនោះគាត់ខ្លាចខ្ញុំសម្លាប់គាត់គាត់ឆ្លើយថាគាត់អត់ស្គាល់ឪពុកខ្ញុំទេគាត់កុហកខ្ញុំមានកំភ្លើងមកដើមគាត់ដឹងថាបើគាត់សារភាពប្រាប់ខ្ញុំពីការពិតខ្ញុំច្បាស់ជាបាញ់សម្លាប់គាត់ជាមិនខានខ្ញុំពិតជាចង់សម្លាប់គាត់ណាប៉ុន្តែមានមិត្តភក្តិខ្ញុំម្នាក់បាននិយាយប្រាប់ខ្ញុំថាមិនឲ្យខ្ញុំនឹងសម្លាប់មនុស្សទេការសម្លាប់មនុស្សវានឹងមានកម្មពៀដល់ខ្លួនវិញជាមិនខានខ្ញុំមិនសម្លាប់គាត់ព្រោះតែខ្ញុំបារម្ភពីរឿងនោះប៉ុន្តែរហូតមកដល់សពថ្ងៃនេះខ្ញុំមិនដឹងថាខ្ញុំកំពុងតែធ្វើអ្វីនោះទេបើកាលនោះខ្ញុំបានវាយធ្វើបាបគាត់ប្រហែលជាគាត់អាចនិយាយប្រាប់ខ្ញុំពីការពិតហើយខ្ញុំក៏ប្រហែលជាអាចបញ្ចុះសពឪពុកខ្ញុំបានប៉ុន្តែសូម្បីតែវាយធ្វើបាបគាត់ក៏ខ្ញុំមិនបានធ្វើផងខ្ញុំដឹងថាពៀររងាប់ដោយការមិនចងពៀរការចងពៀរវិរៈនឹងគ្នាគឺគ្មានថ្ងៃបញ្ចប់នោះទេខ្ញុំដឹងថាយើងមិនត្រូវសម្លាប់រាល់វត្ថុសត្វរុក្ខជាតិដែលមានជីវិតនៅលើផែនដីយើងនេះទេសូម្បីតែសត្វមូសដែលខាំយើងក៏ដោយប៉ុន្តែខ្ញុំមិនមែនជាព្រះទេហើយរហូតដល់ថ្ងៃខ្ញុំស្លាប់ខ្ញុំនៅអង្គុយនៅកន្លែងនេះនៅតែមិនដឹងការពុតជារៀងរហូតតើនរណាអាក្រក់អ្នកណាល្អហើយអ្នកដែលអាក្រក់នោះអាក្រក់ដល់កម្រិតណាទៅហើយអ្នកដែលល្អនោះល្អដល់កម្រិតណាទៅតើប្រទេសបែបណាដែលយើងផ្ដល់ឲ្យកូនចៅរបស់យើងនៅជំនាន់ក្រោយស្រែលៀតអនឡាញផាត់ឆ្ងាយជើងមេឃទឹកចាំងផ្លេកផ្លេកឃើញដើមត្នោតរួមកបគ្រៀលក្រសាចឹកត្រីក្រែងក្រមក្របីជុលវត្តត្រហឹងឯអឹងអាប់ណៃត្រដេវឆាប់ឆេវចេញពីសូរិយាកំទុំរុយដាច់ផ្កាចូលពូនក្រំស្មៅកណ្ដូបភ័យប្រាំងចូលសំងំនៅក្នុងស្មៅធ្វើឲ្យត្រដេវហាហ៊ុន